មិត្តភាពកម្ពុជាជប៉ុនទឹកទី1 round 1 បាទទឹកទី1 round 1អាយយមកដេញតែម្ដងបាទគួយក៏ទាត់ជើងក្រោមអូយកុងស្មោលលាន់ទាត់ជើងក្រោមមួយទៀតចេញដៃចូលមកដៃវិញតែអត់អត់ត្រូវបាទចេញមកដៃតែអត់ត្រូវទាត់ជើងក្រោមមួយកុងស្មងកុងស្មងសងវិញសងមកដៃសនៅចិត្តបោះជង្គង់កាត់ណែបាទក្បាច់ជង្គង់នេះគឺមានក្បាច់មានឈ្មោះរបស់គេទាត់ជើងក្រោមកាត់គល់រំជួយម៉ែកទាត់មួយទៀតចូលកណ្ដាប់ដៃឆាក់មកម្ដៃវិញលោកកញ្ញាកណ្ដាលថយឆាកមកវិញអូយមួយជើងនេះចូលចង់ជំនីលាត់បួកទាត់មួយជើងទៀតមួយជើងអំបញ្ញមិនឆ្ងាញ់ដូចកេនស្បើកទៅទៀតធាក់មួយរបស់បង្គោលខៀវកណ្ដាប់ដៃផុតបាត់របស់បង្គោលខៀវកោរម៉ាក់ឆាកមួយបន្តិចសិនទាត់ជើងក្រោមអត់ដល់ទេធាក់មួយរបស់កោរម៉ាក់ទៅហើយអត់ចេញអាវុធទេហឺបបាទចូលគៀកពូរិញពេកលោកអញ្ញាកដាទាញមកកដាលងាយស្រួលប្រកួតណែទាត់ទៅទាត់មកកុងស្មងទាត់ខាងលើជាប់បាំងបង្គោលខៀវជាអ្នកចេញអាវុធមុនណែបង្គោលខៀវទាត់បង្គោលក្រហមចេញដៃរវងប្រច័នដើរចូលកណ្ដាប់ដៃចេញអត់ត្រូវដូចគ្នាបាទជំហរនេះរន្ទះជើងហើយជំហរជើងហើយទាត់មួយទៅទៀតទាត់មួយទាត់សងទៅវិញចាប់ជើងអត់ជាប់ទេបង្គោលខៀវទាត់ជើងក្រោមអូយបាទលោកអញ្ញាកដាលលោកគ្រូឡុងវិបុលថាអត់ទេត្រូវទៅវាច់ចូលកែងមួយតែកណ្ដាប់ដៃមកវិញដែរបោះទៅចេញមកដៃនេះញាក់មកដៃប៉ាត់លឿនលើកជើងទាត់មួយជើងសងមកដៃទាត់មួយជើងអត់ត្រូវបោះជង្គង់កាត់មួយរបស់មង្គលក្រហមកូរម៉ាក់ទាត់មួយជើងជាប់ដៃចូលមកដៃពីរដៃរបស់កូរម៉ាក់ច័ន្ទរាជបាទកូនសិស្សរបស់លោកគ្រូហ៊ុនច័ន្ទរាជទាត់ជើងក្រោមមួយរបស់មង្គលខៀវទាត់សងទៅវិញបាទក្លឹបមហិន្ទ្រគុណខ្មែររបស់លោកគ្រូហ៊ុនច័ន្ទរាជបាទចាប់ផ្ដើមមានឈ្មោះហើយទៅទៀតទាត់មួយជើងចូលដៃចូលមកដៃវិញបាទមង្គលខៀវគៀងមង្គលក្រហមទៅពូរិញហើយចូលមកដៃផុតទាត់មួយជើងខ្លីធាក់មួយទៀតរបស់ក្រហមទាត់មួយជើងផុតបាត់របស់កូរម៉ាក់ដើរចូលពីមង្គលខៀវដើរចូលពីមង្គលខៀវទាត់ចុងស្មងបោះជង្គង់អើយពេញពេញពេញល្អបាទមង្គលខៀវទាត់មួយជើងចូលមកដៃទៀតរបស់មង្គលក្រហម ចាប់ទឹកទី ចាប់ទឹកទី1 1ទឹកទី2 round 2 បាទលោកកញ្ញាកដាលអត់មានឲ្យអ្នកទាំងពីរឈរបានបាទយូរតិចទេគឺថាត្រូវតែប្រកួតទាត់ជើងក្រោមអូយកូរម៉ាក់កន្លែងហ្នឹងឈឺណាអូនទាត់ជើងក្រោមណែកន្លែងហ្នឹងក៏ឈឺដូចគ្នាបង្គោលក្រហមអត់ទាត់ទៅទាត់មកអាយយបាទដើរចូលពីបង្គោលខៀវបាទបង្គោលខៀវនេះដើរចូលទាត់ជើងក្រោមទាត់ទៅទាត់មកប៉ាត់ប៉ាត់ម្នាក់ម្ដាយ ចូលវិញណាកុំឲ្យចាក់កុំឲ្យកុំឲ្យបង្គោលខៀវគៀងច្រើនពេកបាទយើងក៏ត្រូវតែដើរចូលគេក៏ត្រូវតែដើរចូលបាទនៅលើសង្វៀនមានតែការប្រកួតដល់ជក់ចិត្តទាត់ទៅទាត់មកម៉ែមួយជើងរបស់កូរម៉ាក់ពេញសាច់គោខៀវដើរចូលចូលមកដល់ចាក់ជង្គង់មួយអចាក់បានអត់អត់បានទេកាច់ពីបង្គោលខៀវអត់បានទេបាទបង្គោលខៀវនេះគឺបាទឃ្លាវខ្លាទាត់មួយជើងពីបង្គោលក្រហមអត់ត្រូវខៀវដើរចូលដដែលទាត់ជើងក្រោមចូលពេញផ្លូវមកវិញអត់ទៅទៀតទេបាទលោកអញ្ញាកដាលបាទអត់ឲ្យថយទេឲ្យវៃទៅមួយពីរទៅមកទាត់មួយរបស់កូរម៉ាក់ដើរចូលពីបង្គោលខៀវទាត់ពីបង្គោលខៀវចូលដៃដៃដូចគ្នា ពីរដៃចូលម្ដៃទៀតបាទដកឃ្លាបន្តិចសិនរបស់កូរម៉ាក់ទាត់មួយជើងដើរចូលពីមង្គលខៀវអាម៉ាត់ដៃឲ្យបាញ់មិញនេះកូរម៉ាក់ច ចូលកែងអូយពីបាទកាច់មកហើយពីបង្គោលខៀវបាទទស្សនិកជនប្រាប់ស្រែកប្រាប់កុលម៉ាក់ថាវាយកែងតែកុលម៉ាក់ក៏ចេញមិនរួចបង្គោលខៀវទាត់បានមួយជើងទៀតចូលដៃរបស់បង្គោលខៀវវិញទាត់ជើងក្រោមទាត់មកវិញរបស់កុលម៉ាក់អូយប៉ាំងជាំធាក់មួយរបស់កុលម៉ាក់មកដៃរបស់បង្គោលខៀវអត់ដល់ទេបោះជង្គង់អត់ចេញចូលកែងរបស់កុលម៉ាក់មួយនេះឆ្ងាញ់ទាត់ជើងក្រោមទាត់ខាងលើចូលដៃពីរដៃអត់ដល់ធាក់មួយពីរដៃសងវិញមកដៃមកវិញអត់ចូលទេកុលម៉ាក់ទាត់មួយជើងចូលទាត់ជើងក្រោមរបស់បង្គោលគឺទាត់សងពីកុលម៉ាក់បង្គោលក្រហមទៅវិញទៅវិញទៅវិញមកដៃអត់ចូលតែមួយជើងនេះចូលទាត់ជើងក្រោមមួយដៃរបស់កុលម៉ាក់ចូលទៀតដល់វីចុងក្រោយអ្នកណាចេញមុនចុងទឹកម្នាក់មួយជើងស្រាលស្រាលដូចគ្នាទេកែងរបស់កុលម៉ាក់អូ ចុងទឹកទីពី យ រ ទឹកទី3ដែលជាទឹកបីព្រាត់ បាទទឹក Final ទី round 3ដែលជាទឹកដាច់ព្រាត់ហើយចាំមើលមើលវាយចេញអាវុធប៉ុណ្ណាទាត់មួយជើងទៅមកបង្គោលខៀវដើរចូលវាយចេញពីកូរ៉ាម៉ាទាត់ចេញចូលដៃជង្គង់ចេញរួចអត់កែងរបស់កូរ៉ាម៉ាបាទអាយយយបាទទឹកទី3កូរ៉ាម៉ាប្រើអាវុធកែងហើយចាំមើលមើលបានផលអត់ទាត់មួយជើងរបស់បង្គោលខៀវ ចូលម្ដាយទៀតបេះម្ដាយរបស់បង្គោលខៀវឆាកមួយអត់ចេញអាវុធធាក់មួយពីកូរ៉ូម៉ាទាត់អត់ត្រូវទេកូរ៉ូម៉ាឆាកផុតទៅទាត់ជើងក្រោមចេញម្ដាយរបស់បង្គោលខៀវវិញចូលជើងក្រោមចូលចេញដៃរបស់កូរ៉ូម៉ាបោះជង្គង់អូយបាទបួងម្ដាយរបស់បង្គោលខៀវតែគេហៅថាកណ្ដាប់ដៃរង្វង់ព្រះច័ន្ទកែងរបស់កូរ៉ូម៉ាអត់ដល់ អាយ៉ាកូរម៉ាក់ចាប់ផ្ដើមប្រើកែងហើយចាំមើលមើលចាញ់បានទៀតអត់ចូលមកដៃទៀតរបស់កូខៀវចេញរួចអត់ចេញរួចអត់ចេញរួចអត់អូយបាទអាបកូខៀវចេញក្បាច់នឹងវិញមកចឹងបាទគាត់ស្ដាប់អត់បានទេបាទចេញតាមបច្ចេកទេសរបស់គាត់កណ្ដាប់ដៃកែងរបស់កូរម៉ាក់កែងរបស់កូរម៉ាក់កណ្ដាប់ដៃបាទពីរកែងខុសតែកណ្ដាប់ដៃចូល ដើរចូលពីបង្គោលខៀវទាត់មួយជើងរបស់កូរ៉ាម៉ាធាក់មួយរបស់កូរ៉ាម៉ាដើរចូលណែទៅហើយម្ដាច់ម្ដាយម្នាក់អត់ត្រូវដូចគ្នាមួយដៃរបស់បង្គោលខៀវកិនស្បើកលើកសួយកីឡាករគុនខ្មែរចូលកែងម្ដាយនេះទាត់មួយជើងគឺជើងកទៀតធាក់មួយទៀតអីយយចុងទឹកចុងទឹកទី3ឲ្យកូរ៉ាម៉ាកែងរបស់កូរ៉ាម៉ាធាក់មួយកាប់កែងរបស់កូរ៉ាម៉ាកែងរបស់កូរ៉ាម៉ាជង្គង់របស់បង្គោលខៀវដើរចូលចាប់ចេញពីលោកអាញាកដាលហើយជាប់ពួរិញអស់ចំហកូរ៉ាម៉ាដើរចូលហើយកូរ៉ាម៉ាដើរចូលហើយបង្គោលខៀវចេញអាវុធទាត់មួយជើងកែងរបស់កូរ៉ាម៉ាជង្គង់របស់កូរ៉ាម៉ាជង្គង់បង្គោលខៀវជង្គង់ខៀវវិញបាទ30វិចុងក្រោយដាច់បានឬក៏មិនបានកែងរបស់កូរ៉ាម៉ាអាយយចុងទឹកទី3ជង្គង់ហរបស់កូរ៉ាម៉ាពីរដៃចូលម្ដាយវិញកោះកែងបានអត់កូរ៉ាម៉ាជង្គង់របស់កូរ៉ាម៉ាជង្គង់បង្គោលខៀវ10វិនាទីចុងក្រោយមកឆាកលែងខ្លួនមកទៀត ចប់ទឹកទី3 បាទ កា ចាសសូមអរគុណបងកូនក្រហមកូរមៈច័ន្ទរាជឈ្នះកីឡាករបង្គោលគឺហ៊ីការ៉ាហ្វូមូរ៉ាដោយពិន្ទុ